Bà sự đây nè đó kiaនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបន្តទៀតតើតើនឹងចំណុចទី4ការប្រើប្រាស់ table style អញ្ចឹងជាធម្មតាប្រសិនបើយើងបង្កើតតារាងយើងចង់ជ្រើសរើស mode ផ្សេងនៃតារាងគឺយើងអាចប្រើប្រាស់ style ផ្សេងដែលមានស្រាប់ដើម្បីប្រើប្រាស់ style table ដែលមានស្រាប់គឺយើងបាទត្រូវចុចទៅលើ table មួយមកហើយយើងចូលទៅ design បាទហើយយើងចុចជ្រើសរើសនៅទីនេះវាមាន style ជាច្រើនយើងអាចជ្រើសរើសតាមតម្រូវការរបស់យើងបាទនៅទីនេះគឺជា style ដែលមានស្រាប់ចឹងតើតើនឹង style ដែលយើងបានជ្រើសរើសហើយនៅទីនេះវាមាន option មួយចំនួនតើតើនឹង table style ហ្នឹងអញ្ចឹងបើយើងដោះ tick នៅheader row អញ្ចឹងបាទតើតើនឹងបាទក្បាលតារាងហ្នឹងគឺអត់មាន style ទេគឺធម្មតាតែបើយើង tick យកវាគឺយើងឃើញថាវាមាន style បែបនេះហើយទីនេះគឺ total row នេះគឺតេតើនឹងជួរខាងក្រោមនេះបាទ total row មានន័យថាជា row ឬក៏ជួរដេកមួយសម្រាប់សរុបទិន្នន័យបាទដោយសារយើងជាទិន្នន័យប្រភេទនេះគឺអត់ត្រូវការសរុបអីទេអញ្ចឹងយើងមិនចាំបាច់ជ្រើសរើសទេមួយទៀតគឺ band row នេះបាទអញ្ចឹងវាមានលក្ខណៈបែបនេះអញ្ចឹងមានន័យថាជួរដេកនីមួយៗគឺវាឆ្លាស់ពណ៌គ្នាយើងឃើញនៅទីនេះណាបាទទីនេះគឺតើតើនឹង first column បាទអញ្ចឹងតើតើ column គឺជួរដេកបាទ first column ជួរដេកទី1អញ្ចឹង style នៃជួរដេកទី1បើយើងមិន tick វាចេញបែបនេះតែបើយើង tick នៅទីនេះគឺវាចេញ style បែបនេះហើយអានេះគឺ last column អញ្ចឹងមានន័យថា column ចុងក្រោយបង្អស់គឺមាន style នេះបើយើងមិនត្រូវការយើងដោះវាចេញមកហើយនេះគឺ band column អញ្ចឹងអានេះតើតើនឹងការhighlight column ឆ្លាស់គ្នាពី column មួយទៅ column មួយគឺវាមានការ highlight ឆ្លាស់ពណ៌គ្នាដូចនៅត្រង់ចំណុចនេះ band row នេះគឺវាឆ្លាស់ពណ៌នេះគឺវាឆ្លាស់គ្នាបែបនេះបាទហើយនៅទីនេះគឺយើងមានចំណុចមួយផងដែរបើយើងចុចមកនៅទីនេះគឺយើងឃើញថាអានេះគឺមាន style ផ្សេងទៀតបាទជាយើងអាចមើលនៅទីនេះឬក៏យើងចង់កែច្នៃ style ថ្មីពី style ដែលមានស្រាប់ដែលយើងចុចនៅលើ modify table style នេះយើងបង្កើត style ថ្មីដោយខ្លួនឯងមកយើងអាចដាក់ឈ្មោះបាទឈ្មោះនៃ style ហ្នឹងបាទនេះគឺជាប្រភេទ table អញ្ចឹងអានេះគឺសម្រាប់ preview មើលណាបាទអានេះមាន style ច្រើនយើងអាច tick លើវាអញ្ចឹងមកយើងឃើញបាទទ្រង់ទ្រាយវាហើយអាចជ្រើសរើសត្រង់ចំណុចនេះគឺតើតើនឹង table ទាំងមូលបាទឬក៏ header row សំដៅលើតែក្បាលតារាងឬក៏ total row សំដៅលើបាទសំដៅលើ row ខាងក្រោមគេនេះឬក៏ first column អីជាដើមអញ្ចឹងតើតើនឹងការកំណត់នេះគឺបើយើងចង់កំណត់នៅត្រង់ចំណុចណាមួយឧទាហរណ៍ថាតារាងទាំងមូលអញ្ចឹងយើងជ្រើសចំណុចនេះហើយយើងអាចដូរ
ปุ่มอักษรบ่าវានឹងបង្ហាញឲ្យយើងឃើញនៅទីនេះទំហំបាទទំហំปุ่มអក្សរលក្ខណៈដិតឬក៏ trade បាទឬក៏មានបន្ទាត់បាទកន្លែងនេះគឺពណ៌វាបាទហើយទីនេះគឺជា border style បាទ style ជុំវិញហ្នឹងហើយអានេះគឺទំហំវាបាទជាងអាចដាក់ពណ៌ដាក់អីបានទៀតអានេះគឺយើងអាចដាក់ all border ក៏បានដែរបាទនេះវាចេញបែបនេះហើយនេះគឺតើតើអក្សរយើងហ្នឹងឲ្យវាស្ថិតនៅក្នុងទម្រង់យ៉ាងម៉េចហ្នឹងយើងអាចជ្រើសតាមហ្នឹងតោះថាវាចំកដាលអញ្ចេះឬក៏យ៉ាងម៉េចគឺយើងអាចមើលតាមហ្នឹងហើយត្រង់ចំណុចនេះ only in this document អញ្ចឹងយើងបង្កើត style ហ្នឹងសម្រាប់ប្រើប្រាស់តែកិច្ចការយើងមួយហ្នឹងឯងអញ្ចឹងនៅពេលយើងបើកកិច្ចការផ្សេងទៀតគឺអត់មាន style ហ្នឹងឯងអញ្ចឹងអានេះគឺជាចំណុចនេះឬក៏នេះគឺសម្រាប់ new document based on this template អញ្ចឹងតើតើនឹងកិច្ចការថ្មីក៏អាចប្រើនៅ style នេះបានផងដែរហើយទីនេះវាមានមុខងារច្រើនមែនតើបាទអានេះតើតើនឹងពុំអក្សរតើតើនឹងអីជាច្រើនណាបាទអញ្ចឹងខ្ញុំមិនលម្អិតទេហើយខ្ញុំបង្កើតបែបហ្នឹងចុចអូខេនោះយើងនឹងមាន style មួយបាទឬក៏យើងអាចចុចនៅទីនេះដើម្បី clear table style យើងចង់បានតម្រងធម្មតាវិញគឺវាចេញបែបនេះអញ្ចឹងនេះវាអត់មានបាទអត់មានបន្ទាត់មានអីទេគេហៅ border ណាអានេះគឺតើតើនឹង new table style អញ្ចឹងយើងចង់មកកើត style ថ្មីដោយខ្លួនឯងអញ្ចឹងយើងដាក់ឈ្មោះវា style អ្វីគឺយើង save នៅទីនេះហើយតើតើនឹងអានេះគឺយើងជ្រើសរើសវាបាទពុំអក្សរទំហំទូទៅយើងដាក់11ហើយពណ៌វាបាទទូទៅយើងដាក់ពណ៌ខ្មៅបន្ទាត់យើងជាទូទៅយើងដាក់បន្ទាត់តែមួយទេហើយកម្រាស់វាអាចកន្លះអញ្ចឹងមកហើយបន្ទាត់យើងនេះយើងចង់បានពណ៌យ៉ាងម៉េចយើងដាក់អញ្ចឹងមកបាទអានេះយើងចុចយកវាតើយើងដាក់ទាំងអស់ឬក៏យើងជ្រើសតែផ្នែកណាផ្សេងណាអានេះសម្រាប់ all border ទាំងអស់អានេះយើងអាចដោះចេញវិញបានដោយចុចនៅទីនេះឬក៏នេះសម្រាប់តែផ្នែកខាងក្រៅទេឥឡូវជាទូទៅយើងដាក់ទាំងអស់បាទអានេះតើតើនឹង theme វាបាទ theme វាសំដៅអាពណ៌នេះឬយើងចង់ដោះចេញវិញយើងចុចអានេះណាបាទហើយនេះតិចអក្សរហ្នឹងឲ្យវាចេញតម្រងយ៉ាងម៉េចបាទចេញតម្រងចេះណាហើយនេះគឺយើង apply នៅបាទ apply សម្រាប់ document ឬសម្រាប់ការងារយើងនេះជាងការងារលើក្រោយអត់មាន style ហ្នឹងទេណាឥឡូវខ្ញុំដាក់ style test ចុះបាទហើយចុចអូខេអញ្ចឹងយើងចង់ប្រើ style របស់យើងគឺយើងចុចនៅទីនេះហើយយើងចុចយកនេះណាគឺវាចេញឲ្យយើងនេះគឺជា custom បាទហើយឈ្មោះវាគឺ test យើងចុច all លើវាទៅចេញឈ្មោះវាណាបាទអញ្ចឹងពួកនេះក៏មានឈ្មោះវាដែរបាទហើយចំណុចមួយទៀតគឺតើតើនឹងការប្រើ setting នៅក្នុង table style នឹងដែរយើងចង់ដាក់ setting ថតថាក្បាលតារាង table header យើងចង់ដាក់ theme វាយើងអាចជ្រើសរើសវាបានបាទដាក់ setting សំទោសបាទឬក៏អានេះយើងចង់កែច្នៃវា
ដាក់អញ្ចឹងដាក់ពណ៌អញ្ចឹងដែរយើងចុចលើវាមកវាបានហើយគឺយើងចង់ដូរដាក់ពណ៌ផ្សេងបាទអញ្ចឹងតើតើនឹងការប្រើប្រាស់ table style នេះគឺមានប៉ុណ្ណឹង